សិទ្ធិតាមមនុស្សទាំងអស់ហ្នឹងតែនេះអានេះវាចង់ទៅល្អជាងល្អ11 Pro RAM 6GB អមែនទៅវាសាមិនបាញ់អាស្អីគេអារីណាបែរកៅហ្នឹងមិញ Watch out Mark the location មែននៅអត់បីនេះ Mark the location អត់ចោលកដាលអីចឹងបាញ់ហ្នឹងចេញជួនដល់បដហើយនេះក្លានេះម៉ែវាឃើញខ្ញុំថាខ្ញុំចេញជួនដល់ដល់មែនក្លាហ្នឹងក្លាហ្នឹងណាហ្នឹងក្រោមនេះពេលដល់ខាងខ្ញុំហក់ទៅដល់ដល់តែតែដល់វាវាដងអានេះចាំបាញ់ឯងThank you. Mình sẽ hấp bấy khéo khí. Mà cho mình cốt nắp ra đây. Ở đó đấy, đọc kia rồi. À, tiếng hoa video không phải năn à. Trời, anh em ở đó đi mũi.ដល់មកដល់នេះហើយអីក្លាំងអីក្លាំងអីក្លាំងអូយទីនេះដល់ហើយបងបងបងចុះមកតាមគ្នាមកนั่นๆๆครับช่วยอ่ะตอนนั้นกดว่าเลยว่าเลยดูโหดๆมันเลยอย่าอาจจะไปแล้วสุดแล้วสุดแล้วโอ๊ยได้อ่ะก็จะจังแล้วខ្ញុំបកចេញទៅបកតល្អឥឡូវហ្នឹង1 3អូអានោះទៅតាមហ្នឹងហ្នឹងមានមែន
មានអ្នកផ្លាំងមានអ្នកផ្លាំងមានអ្នកផ្លាំងមកតាមក្រោយមួយហើយអញ្ចឹងឃើញវាខ្ញុំបាញ់វាព្រៃចុយពីឃើញយ៉ាងឃើញយ៉ាង Mark the location.មានអីណាហុកមកហុកមែន2នាក់ឯងបងไปเนี่ยខ្ញុំខ្លាចមានមកខាងក្រោយមួយទៀតហ៎លើកតែសិនណាI need consumables. I'm really sorry. Oh.
เกมแม่Enemies ahead. Enemies ahead. Okay. Okay. Thank you. Thank you. Enemies ahead. Enemies ahead.
我就夸着哭嘛了。I'm really sorry.